សូមស្វាគមន៍ប្រិយមិត្តទាំងអស់គ្នាមកកាន់ឆានែលមារីស៊ីអិលដោយតទៅឡាប្រិយាផ្ដាំទៅស្រីស្រីជីវៀងបុករ៉ប្រភេទនេះលោកហេងគឹមហៀងដាក់ទំនីចំពោះអ្នកព្យាបាលគ្រូសាខ្លួនថាគេនៅចាំបានថាមុនពេលបែកគ្នាលោកដានសូនីនិងអ្នកនាងឡាប្រិយាឧស្សាមានចំនួនជាមួយគ្នាខ្លាំងណាស់ហើយជារឿយៗតែងតែផ្សះផ្សាបានមកវិញទោះយ៉ាងណាចុងក្រោយពួកគេក៏ឈានដល់ផ្លូវបំបាយតតែបានក្រោយបែកជាមួយលោកដានសូនីមិនយូរប៉ុន្
អ្នកកាន់តែធ្វើពូខ្ញុំកាន់តែជោគជ័យប្តីប្រពន្ធខ្ញុំគ្មានថ្ងៃប្រែឡើយ I love you so much